ប្រមិត្តជាសូមប្រយ័ត្នតែមិនអីទេបុតបុតសូមថ្វាយបង្គំលីដើម្បីប្រញាប់នាំដំណឹងនេះទៅថ្វាយប្រមិត្តដល់ទាំងពីស្ដេចចុងជ្រាបផងល្អណាស់បុតបបបានដំណឹងអ្វីប្រមិត្តដែរដឹងផងក្រាបទូ Nào lên đó.